លោកលោកស្រីពេញមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅសន្តគារ Intercontinental មានបើកវេទិកាកំណត់អភិវឌ្ឍដូច្នេះនៅក្នុងសប្តាហ៍នេះយើងជុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញបញ្ហានេះនេះជាផ្នែកមួយនៃគម្រោងអបអរកិច្ចល្អមូលដ្ឋានដែលជាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលយើងធ្វើបែបនេះគឺអំពាវនាវឲ្យមានការចូលរួមពីដៃគូអភិវឌ្ឍន៍នានាទាំងដៃគូនៅក្នុងស្រុកនិងដៃគូនៅក្រៅស្រុកខ្ញុំសង្ឃឹមថាវេទិកាដែលនឹងជជែកគ្នាក្នុងរយៈពេល2ថ្ងៃនេះនឹងបានជាគំនិតជាពន្លឺថ្មីថ្មីបន្ថែមទៀតដើម្បីជំរុញដល់គម្រោងអបអរកិច្ចនេះឲ្យកាន់តែល្អប្រសើរថែមទៀត Well the Asia Foundation in partnership with the Ministry of Interior under the World Bank funded Demand for Good Governance project focusing on enhancing non-state NGO civil society engagement with government institutions on improving governance in Cambodia so this forum is an opportunity to bring together the government institutions the non-state actors media and many other stakeholders with an opportunity to talk about how to work together to strengthen governance. And as you may have seen upstairs, it's an opportunity for the grant applicants to talk about the projects they are planning to implement and to tell a little bit about the work they do on governance in Cambodia. ការអនុវត្តនៅគោលការណ៍ស្តីពីអបអរកិច្ចនេះវាមានអត្ថន័យជ្រាលជ្រៅណាស់បានន័យថាប្រែក្លាយកែតម្រង់ឬការកែតម្រង់ពីរបៀបគ្រប់គ្រងពីរបៀបចាត់ចែងពីមុនដែលវាមិនល្អដែលវាមានភាពអសកម្មច្រើនឲ្យទៅជាការចាត់ចែងការគ្រប់គ្រងនិងការផ្ដល់សេវាដែលល្អជូនដល់ប្រជាពលរដ្ឋនេះគឺជាចំណុចកលឹះធំណាស់ហើយមិនថាតែវិស័យសេដ្ឋកិច្ចសង្គមនេះវិស័យដទៃទៀតក៏ដូចគ្នាដែររាប់ទាំងវិស័យសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈផងដូចនេះគឺចាត់ទុកថាកំណែតម្រង់តាមបែបប្រជាធិបតេយ្យឬក៏ការលើកកម្ពស់ការអភិវឌ្ឍការអភិបាលកិច្ចអភិបាលកិច្ចល្អនេះគឺថាជាកិច្ចការកលឹះធំសំខាន់Well, the DFGG project focuses in a number of areas. I think the largest focus is on decentralization and local governance. And a lot of the work that our civil society partners are doing are in cooperation with local government and district government. So that's one of the big themes that we see in this workshop, this forum today. Another important aspect is working with the media and also working on natural resources management. So these are broad themes under which the governance projects under the Demand for Good Governance project are implemented. I think local governance in particular. សម្រាប់ច្រកចេញចូលទីមួយនេះគឺយើងមានកម្មវិធីយូរអង្វែងហើយខ្ញុំគិតថាប្រហែលជាមិនតិចជាង10ឆ្នាំទៅមុខទេបានអាចបង្កើតបានព្រោះដូចជំរាបជូនមិញថាតែម្សិលមិញខ្ញុំក៏បាននិយាយថាខេត្តក្រុង24ខេត្តក្រុងដែលយើងមិនទាន់មានច្រកចេញជើងទៅមួយទេច្រកចេញចូលទៅមួយទេយើងបង្កើតស្រុកមុនហើយស្រុកក្រុងមកដល់ពេលនេះខណ្ឌក្រុងបន្ទាយពេលនេះ193ហើយយើងទុំធ្វើបាន9ទេហើយឃុំសង្កាត់នៅទូទាំងប្រទេស1621ដែលយើងមិនទាន់មានសោះដូច្នេះគឺថានេះជាកិច្ចការដែលយើងត្រូវបន្តធ្វើបែងឆ្ងាយតទៅទៀត